បាទជិបសួរបងប្អូនអរគ្នាជួយខ្ញុំបានមិញហ្នឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញអ្នកនរគ្នារបៀបបង្កើត CV លឿននៅក្នុង Microsoft Word ដោយប្រើ template ស្អាតហើយ free តែម្ដងណាគឺអ្នកកែពុះមានតិចតួចខ្លាយទៅជា CV របស់អ្នកនរគ្នាថ្មីស្អាតហើយ modern តែម្ដងអូខេចូលទៅមើលបងប្អូនគ្នាអូខេដូចបងប្អូនបានឃើញអញ្ចឹងនេះជាគំរូ CV មួយដ៏ស្រស់ស្អាតអញ្ចឹងយើងមានឈ្មោះយើងคลิกមកយើងអាចទៅសេឈ្មោះមកអ្នកនរគ្នាបានឧទាហរណ៍ខ្ញុំសេចឹងយើងដាក់ address ដាក់ city ដាក់ phone number email មកគឺបានហើយអាចដូររូបថតគោលបំណងយើងចង់ធ្វើអី experience ពេលណាដល់ពេលណាគឺការងារអីទូនទីអីក្រុមហ៊ុនអីចឹងនៅនេះគឺមានលក្ខណៈងាយមកណានៅក្នុងនេះហើយករណីយើងមានសាលាច្រើនយើងអាចបន្ថែមបានណានៅហ្នឹងហើយ communication skill ឬក៏អ្នកទាំងគ្នាអាចដូរឈ្មោះបានណាអូខេអាចដូរឈ្មោះបានហើយយើងសរសេរតាមហ្នឹងអានេះជាគំរូ CV មួយសំណួរសួរថាតើបានគំរូ CV ពីណាអញ្ចឹងនៅទីនេះគឺឧទាហរណ៍យើងយកនៅពេលដែលយើងយក new ណាយក new មកអ្នកទាំងគ្នានឹងឃើញចេញផ្ទាំងបែបនេះហើយមានកន្លែង search អញ្ចឹងនៅទីនេះគឺទានមានអ៊ីនធឺណិតណាមានអ៊ីនធឺណិតអាច search រក CV បានជាពិសេសនៅក្នុង Office ថ្មីណាអញ្ចឹងមាន CV មួយចំនួនឃើញនេះនៅកន្លែងនេះអញ្ចឹងខ្ញុំអាច search នៅកន្លែងនេះខ្ញុំ search CV អញ្ចឹងយើងឃើញមានគំរូ CV ជាច្រើននៅក្នុងនេះឃើញទេឬក៏អ្នកទាំងអស់គ្នាអាច search ពាក្យថា resume ណា resume ចឹងលទ្ធផលអាចខុសគ្នាណាឃើញទេអាចច្រើនជាងឃើញ resume គឺច្រើនជាងណាគឺច្រើនជាងនៅទីនេះអញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាស្រឡាញ់គំរូណាមួយណាអាចជ្រើសបានឧទាហរណ៍គំរូនេះណាคลิกមកយើងចុច create អញ្ចឹងវាត្រូវ download 200 គីឡូជាងទេហើយគំរូ CV នេះគឺ free អ្នកទាំងអស់គ្នាអាចយកបានដោយអត់ចាំបាច់ការចំណាយលុយធ្វើអីថែមណាអញ្ចឹងនៅនេះ click មកទៅសេឈ្មោះរបស់អ្នកទាំងអស់គ្នាណាjob title ហើយគេ profile ព័ត៌មានសង្ខេបរបស់អ្នកទាំងអស់គ្នាឬក៏អ្នកទាំងអស់គ្នាអាចលុបត្រូវអត់ត្រូវការអាចលុបវាចោលលេខទូរស័ព្ទអី email អីហ្នឹងណា skill ទី1ស្អីគេ social media ឬក៏អីអាចនេះបានណានៅក្នុងហ្នឹងហើយព័ត៌មានថែមទៀតណាហើយរូបថតអញ្ចឹងចំពោះរូបភាពគឺនៅទីនេះយើងធ្វើចេះវិញណាយើងអត់លុបអានេះចោលទេហើយទីចូលទេគឺយើងคลิกនេះមកយើងមាន picture format នេះអញ្ចឹងយើងមាន change picture ណាយើងអាចដល់រូបភាពមកឬយើងអាចយក stock image ដល់នៅនេះអូខ្ញុំដាក់ហាត់ធូនឬក៏អីអ្នកទាំងគ្នាអាចរួមបានណាដល់ខ្ញុំដាក់ people អញ្ចឹងដល់រូបណាមួយជារូបរបស់អ្នកទាំងអស់គ្នាណាយើង insert មកអូខេអញ្ចឹងវាទាមទាររូបរាង4ជ្រុងណាបានឃើញស្អាតណាឃើញស្អាតអញ្ចឹងគំរូ CV មានច្រើនអ្វីចង់បង្ហាញបងប្អូនគឺ file new ហើយយើងធ្វើការជ្រើសឬក៏អាចស្វែងរកនៅ CV and cover letter ដំណឹងគំរូផ្សេងនៅទីហ្នឹងណាមានច្រើនក្នុងហើយ totally free ណាអូខេអញ្ចឹងអ្នកនរគ្នាអាចរកនៅគំរូ CV ដែលត្រូវនឹងតម្រូវការរបស់អ្នកនរគ្នាហើយយើងអាចយកទៅប្រើប្រាស់បានអូខេដូចកន្លែងនេះ email website អីហើយអូខេអរគុណច្រើនជួបกันមើលវីដេអូដល់ពីដើមដល់ចប់បើមានសំណួរ comment នៅក្រោមអូខេជួបគ្នានៅពេលក្រោយ